អេតាមអើយ អានេះមកព្រះហ៎ អូសិតតែព្រះអត់ឃើញទៅមកយាយដាក់អី បាទខ្ញុំបានគាត់ថែប្រទេសខ្ញុំណាត្រូវយកយកជាចិត្តថាទៅចូលរួមក្នុងការកសាងនៅវត្តពុទ្ធិកម្ពុជានេះចូលការកសាងនៅវត្តពុទ្ធិកម្ពុជានៅក្នុងផលពុទ្ធិច្រើនណាស់ខ្ញុំណាបាទខ្ញុំត្រូវត្រូវធ្វើថាថាវត្តពុទ្ធិកម្ពុជាសង្ឃឹមទុកមានតែជាខ្ញុំជាពុទ្ធបរិស័ទសពជនប្រុសស្រីលោកតាលោកយាយដែលចូលរួមក្នុងការកសាងនោះចិត្តហើយបានខ្ញុំបានជាលោកអាចារ្យគណៈកម្មការគ្រប់គ្រងសង្ឃអំពាវនាវទៅដល់សប្បុរសជនប្រុសស្រីទ្រង់ឲ្យដល់លោកជំទាវអង្គការអស់លោកលោកស្រីហើយលោកអស់លោកមានចិត្តជាចិត្តថានឹងចូលរួមក្នុងការកសាងនៅវត្តពុទ្ធិកម្ពុជាយើងនេះដែរលោកណាបាទទុកក្តីច្រើនក្តីតាមកម្លាំងសទ្ធាជ្រះថ្លាលេចហើយជាបាទទៅជាវីដេអូទៅហើយយកទៅឲ្យមុខទៅហ្នឹងគឺធ្វើដល់ទីយើងណាដល់ទីហ្នឹងសូមគុំគុំកសាបាទហើយយើងណាទៅតាមឡើងឡើងទៅចាំមានដល់យើងមានសមាធិបត្តិយើងនឹងបាទព្រះអង្គសូមគង់មកឲ្យជាងសាងសង់រាល់ថ្ងៃបាទក៏ចង់ហើយតែហើយញោមណាបច្ច័យនៅវត្តអធិការច្រើនឥឡូវព្រះអង្គមកចាប់ផ្ដើមនៅការកសាងនៅសាទខាងលើភ្នំទៀតចឹងលោកចង់ចាស់ទីតុងថ្មីជាការកាត់ផលបាទជាដាច់ដុំដុំចឹងហើយក្រែងលោយើងជាពុទ្ធបរិស័ទជាពុទ្ធបងខុសប្រតិជនគ្រប់ស្រីពុទ្ធជាយក្តាចូលរួមក្នុងការផលនេះសូមជាព្រះ អស់គ្នាអស់លោកលោកវាច្រើននេះ យកជាបាទទៅខ្លាទៅជាជំនឿ សាធុសាធុសាធុពុទ្ធសាសនាគឺបរណត្រៃគុណកែវទាំង3គុណពុទ្ធបិតាថាតានៅតាវាយមប្រុសយមស្រីនិងបុត្រធីតាប្រុសស្រីចៅប្រុសចៅស្រីបានចូលមកដល់វត្តពុទ្ធកម្ពុជាយមបានចូលរួមបច្ច័យកសាងនៅសមិទ្ធផលនានានៅវត្តពុទ្ធកម្ពុជាសូមទេវតាថែតានៅប្រាសាទវាទេវតាថែតានៅប្រាំតូចប្រកំទេវតាថែតានៅព្រះអង្គទាំង34000ព្រះអង្គសូមជួយថែរក្សាញោមប្រុសញោមស្រីនិងវត្តតាប្រុសស្រីចៅប្រុសចៅស្រីឲ្យបានតែសេចក្តីសុខនិងសេចក្តីចម្រើនសូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សជាយន្តោពោธิยមលេសចានងអតិវតโนអេវੰបង្វិជយោហើយជយៈជយមង្គលេអបរាជិតបាលង្កេសីសេបតវិពោករេអភិសេកេសាបពទ្យានងអាកាបតោបមតនាខាតាំងសមង្គលំសពភាតាំងសហតិតាំងសពណោសមហតោតតយៈកាំប្រមចារិតបតាំងកណាំកាយកម្មងវាចាកម្មងបត្រាកណាំបត្រាកណាំមโนកម្មងបណៃទីទេបត្រាកណាបត្រាកណានកវានលពន្តាទេបត្រាកេណេមង្គលចំពួងចូលមានដល់អ្នករខន្តសាបទេវតាសូមទេវតាទាំងអស់បីបាច់រក្សានៅអ្នកសពពុទ្ធានុភាវេណាដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសពធម្មានុភាវេណាដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃ